គឺថាពីក្មេងមកជាចរិតរបស់ខ្ញុំចឹងថាមិនវិសេសវិហេស្ដីអីទេហើយខ្ញុំមិនហេណាសុភមសុភមម្នាក់ទៀតដែលសំភារចង់រើសរើសគឺថាយើងថាស្ថាបស្គាល់ខ្ញុំពីប្រៃសំសំឆ្នាំមុនជាយុវជនមួយពលីឌីស្គ្រីនៅអីទៀតខ្ញុំមិនចង់បញ្ចេញថាខ្ញុំនៅទឹកនាំអីទេហើយគេសួរខ្ញុំពីទីសួរខ្ញុំថាប្រវត្តិខ្ញុំមានអ្វីប្រវត្តិខ្ញុំវាមានមួយគឺថាខ្ញុំខំជាខំធ្វើការទៅទីពីរវាជាចៃដន្យវាជាអាសាទោះជាធ្វើជាលេខាបកគឺគ្មានអ្នកធ្វើបានគេចេះឲ្យសំភឺខ្ញុំថាមិនធ្វើទេគេឲ្យធ្វើWere you responsible for tool slaying, and do you really believe that those 16,000, including women and children, were agents of a foreign government? Kim something great, Kim, the guy here can do, mean the Kim something like the book, then some kind day, and then I'm going to come back on day. Look me, you're not going to come back.ទៅមកដឹកនាំកម្ពុជាជាតិទៅមិនមែនជាមនុស្សកម្ពុជាជាតិទេហើយរឿងនៃកម្ពុជានេះនេះគឺថាពី76 77អ្នកចាត់តាំងពួកអនុមក្រមនោះគេចាត់តាំងគណៈកម្មាធិការធ្វើរដ្ឋបាលដាក់ដឹកនាំកម្ពុជាជាតិពិសេសគឺសម្រាប់ទីពួកនេះគឺថាមានយុគយុគនេះគេចាខ្ញុំមិនចាំអត់ទេប៉ុន្តែអត់មកតែចូលគណៈកម្មការដែលខ្ញុំបានឯកសារណាគណៈកម្មការធ្វើផាមានយ៉ាងនេះយ៉ាងនេះជាមនុស្សដ៏យូរតាំងពីឆ្នាំ1946នេះខ្ញុំរួមតស៊ូមិនមែនដើម្បីសម្រាប់ប្រជាជនត្រាប់ទៀតទេអលង្ការដៃអលង្ការដៃលោកគឺខ្ញុំជាមនុស្សកាចសាហាវគ្រប់ពេលឬក៏យ៉ាងណាដូច្នេះជាសតិសម្បជញ្ញៈគឺទិសដៅអត់មានបញ្ហានេះទេបែរចែកឲ្យច្បាស់ទៅPol Pot was not tried for genocide.He was being judged by his last surviving comrades for having Son Sein, his wife and children, murdered. Son Sein, his minister for defense in democratic Cambodia, his friend for 40 years. I love him. I can hear him chewing it, whisper. I'm hearing him, but I'm hearing him whisper. I make me kind of subram here, I'm a clap.មើលដោយធម្មតានេះវាខ្វាក់ហើយអញ្ចឹងបើខ្ញុំដើរវាខ្លួនគេពីរបីដងចាំដាច់ខ្ញុំដូចឈ្មោះលោកពិតពិតនៅនៅតែលោកថាខ្ញុំចប់ហើយខ្ញុំយល់ថាខ្ញុំចប់ទាំងនយោបាយខ្ញុំចប់ទាំងជីវិតតែហើយច្បាស់ដូចឈ្មោះហើយលើនេះខ្ញុំស្លាប់ទៅនេះមានបំណងថា
Sumit, Nui Kampuchea, Nui Chi Kampuchea Krom, Nui Chi Kampuchea Pachiban, Khai Nui Khang Lech. Khyom Nang Prat, Bang O Na Thang Ah, Đằng Nay Kham Oi Kee, Rồi Vô Lâm Khyom. Lai Nạc Lạc Yô Tha, Khyom Anh Kết Bang O. Bịt Bờ Khyom Miên, Tu Miên Pi, Miên Sĩ Tư, Kham Oi Kee, Chị Phép, Chị Phép Mùi. ខ្ញុំមកតាមខ្ញុំដឹងពីក្មេងចរិតគាត់ចឹងគាត់មិនសូវងាយងាយទេគាត់មិនស្លូតបូតចឹងមកខ្ញុំចូលឆ្ងល់ថាគាត់ពីដើមស្លូតបូតឆ្លងដល់មកពេលនឹងគាត់ធ្វើបាបជាជួរនោះខ្ញុំយកឆ្ងល់ទៀតណាបាទខ្ញុំរៀនណាខ្ញុំរៀនទៅជាដល់វិទ្យាសាស្ត្រទៅសេពទៅសេសាស្ត្រទី ខ្ញុំមានរៀនអន្តរជាតិខ្ញុំរៀនមកខ្ញុំដែរពេលនោះវាមានចលនានៅស្រុកប្រាំងនៅស្រុករុកកុយសុគីរុកលើកទី2រុកដឹងហើយដូច្នោះមួយផ្នែកខ្ញុំរៀនយកទៅបួសមួយផ្នែកទៀតខ្ញុំតាមសុភ័ណ្ឌនៅសុភ័ណ្ឌទី1មកទលេសែនមកទលេសែន อัปมาเครื่องเรียนรวยตัวเครื่องสีบุ๊กบ้านอ่อนเรียนมาใครโดยเฉพาะเครื่องตัดติ้งสเปิร์มมาเพย์ฟรองมาเพย์ตามฟรองได้จนติ้งไปจัดจ้างได้เครื่องชุดจัดโอเคฮอร์ดเกี่ยวกับลากรังในบริษัทฝรั่งเศสเนื่องจากยุโรปเองนะจะดำเนินให้ในยุโรปเพียบ เป็นอันตุสิยาสที่ปีเมื่อเคยชาวนาเมื่อขนมติดติดคลาดโดยเฉพาะดีที่ทำด้วยมัดมัดมากันที่